Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
Thank you.
នៅវេលាព្រឹកនេះគឺត្រូវនឹងថ្ងៃ500ខែមិគសេឆ្នាំវកអត្តស័កពុទ្ធសករាជ2560ហើយក្នុងវីដេអូឃ្លីបខ្លីមួយនេះដែលកំពុងថតនៅចន្ទខាងលើគឺខាងលើពីដាននៃប្រត្រៃរតនសាលានាវត្តវិលវណ្ណរសីស្រុកហើយឱកាសហ្នឹងគឺចង់ថតវីដេអូដើម្បីបង្ហាញចែកជូនទៅដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់បានទស្សនានៅដំណើរការកសាងនៃប្រត្រៃរតនសាលានាវត្តវិលវណ្ណរសីស្រុកហើយចន្ទខាងលើនេះគឺនៅចំផ្លាស់កណ្ដាលមានសសរមូលធំធំពីជួរហើយតទឹងតទឹងនៃចន្លោះសសរហ្នឹងគឺមានតទឹង3ម៉ែត្រ3ទឹក3ម៉ែត្រ3ទឹកហើយកំពស់ធ្នឹមដែលចាក់តទឹងហ្នឹងកំពស់ពីពីដានហ្នឹងឡើងទៅធ្នឹមខាងលើហ្នឹង3ម៉ែត្រកន្លះហើយមានបណ្ដោយហើយជាង20ម៉ែត្រហើយមានបណ្ដោយមានបណ្ដោយនឹងជាង20ម៉ែត្រប្រកិតពីសសរជួរទី2ហើយជួរទី2ហើយនៅវេលាព្រឹកនេះគឺក្រុមជាងកាត់កំពុងតែដំណើរការចាក់ជ្វៀននិងចាក់បេតុងសង្កត់ពីលើហោជាងនៅខាងមុខទិសខាងត្បូងនៃសាលាហើយចំណែកហោជាងខាងកើតវិញបានចាក់រួចរាល់ហើយហើយបានចាក់មេដំបូលសង្កត់ពីលើរួចហើយដែរក្រុមជាងដែលកាត់កំពុងធ្វើចន្ទខាងលើហ្នឹងគឺកំពុងតែរៀបចំចាក់បេតុងសង្កត់ហោជាងចំណែកក្រុមមួយក្រុមទៀតនៅខាងក្រោមកំពុងតែបូកស៊ីម៉ង់បូកកំបោរនៅខាងក្រោមនៃស្ទឿនសាលាហើយក្រុមជាងក្បាច់កំពុងតែបិទក្បាច់នៅក្បាលសសរហើយចន្ទខាងក្រោមផងដែរនឹងសូមញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលកំពុងទស្សនាវីដេអូថតចេញពីអវត្តវិលវណ្ណរសីស្រុកហើយសូមតាមដានការដំណើរការកសាងនៃប្រត្រៃរតនសាលានាវត្តវិលវណ្ណរសីស្រុកនេះជាបន្តបន្តតាមបណ្ដាញ
ប្រព័ន្ធសង្គម Facebook គឺមានឈ្មោះវត្តវេលវណ្ណភាសាឡាតាំងវត្តវេលវណ្ណនេះគឺ Facebook របស់វត្តវេលវណ្ណបតលដើម្បីតាមដាននៅព័ត៌មានឬក៏ដំណើរការកសាងនានាក្នុងមណ្ឌលវត្តវេលវណ្ណពិសេសស្រុកនេះសូមទិនជ្រាបសំជ្រាបThank you.
Thank you.
Thank you.
ដោយនៃការធ្វើអង្គធនធាន
ៀងដល់គូសោះហើយនឹងដាក់ទីនាំយកនៅបច្ច័យក៏ដើម្បីកសាងនៅព្រះបៃរតនសាលាដែលតថនៅខាងស្ថាបនេះសាលាហើយតាមពីខែទីរបស់ទីតាននេះមានចំនួនប្រហែលប្រហែលក៏គឺបានជាចូល50ឬក៏15ហើយបច្ចុប្បន្ននេះគឺកើតឡើងនៅដល់សទ្ធាចារ្យថានៅអរញាតញោមពុទ្ធបរិស័ទខ្ញុំក៏បានមកនៅក៏បានបរិយាកាសប្រកបប្រជាជនក៏ជួបតសិស្សតរបស់បានបរិយាកាសផងរួមមួយនៅពុទ្ធបរិស័ទនៅសាលាដែរហើយរបៀបនេះក៏បានជាទិដ្ឋានបច្ច័យទីកន្លែងនេះក៏ដើម្បីគេដល់ប្រគូចោតិកាគណៈកម្មការវត្តមានក្នុងដំណើរការសាងសង់ហើយដំណើរការសាងសង់នេះគឺមិនមែនត្រឹមតែសហរដ្ឋអាមេរិកទេគឺបានកើតចេញអំពីសប្បុរសជនទូតទៅទៅរបស់ជាតិរបស់ពុទ្ធបរិស័ទនៅក្រុងភ្នំពេញនេះហើយពុទ្ធបរិស័ទជាវត្តមានរបស់សិស្សត្រង់នេះអាចក៏មានសទ្ធាជ្រះថ្លាដើម្បីរួមសាមគ្គីគ្នាឧបត្ថម្ភដល់ការកសាងនៅប្រទេសតំបន់សាលានេះបានសម្រាប់ជាស្ថាបករនៅជ្រះក្នុងឱកាសដ៏ប្រសើរនេះដែលខ្ញុំបានណាមភាពនៅសូមជម្រាបតែជូនដំណឹងដល់ញាតិញោមពុទ្ធបរិស័ទសប្បុរសជននៅជិតទីឆ្ងាយជាពិសេសដល់រដ្ឋភិបាលសាធារណរដ្ឋអាមេរិកក៏សូមអរគុណលោកពុទ្ធបរិស័ទសប្បុរសជននៅទីនោះក៏មានការញាតិសទ្ធាជ្រះថ្លាដល់ការឧបត្ថម្ភដល់ការកសាងជីវភាពជាតិទៅក៏ពុទ្ធបរិស័ទបានជួយហើយក៏បានតាមដានដែរលោកបាទដំណើរការឯកតាភាពបានដូចជាសាតតក៏ពុទ្ធបរិស័ទបានបរិយាករួមគ្នាឡើងដូចជាលោកតាមយុទ្ធជននិងអ្នកស្រីមួក៏កម្មវិធីរបស់បានជួបបច្ច័យមួយមួយដុល្លារផងហើយបានសង្កត់តែលក្ខណ្ឌថ្ងៃនេះគឺចំនួន5,000ដុល្លារទៀតដើម្បីកសាងសាលាហើយពុទ្ធជីវវាសិកាពុទ្ធជនក៏ចំនួន5,000ដុល្លារដែរក៏ហើយពុទ្ធបរិស័ទសម្រាប់ដំណទៀតមាន3,000ជូន1,000 1,500 200ទៀតហើយពុទ្ធបរិស័ទខ្លះក៏ចូលទ្វារក៏ដូចជាទ្វារធំហ្នឹងតម្លៃ2,500គឺបានចូលហើយដល់តែហើយទ្វារ2ទៀតមួយមួយក៏ប្រហែលបានចូលហើយតែនៅសហរដ្ឋអាមេរិកហ្នឹងបានចូលសសរបានចំនួន3កន្លងសសរហើយអញ្ចឹងណាជានៅរាជធានីដល់ស្ដាប់បានចូល6ខែទៀតហើយសសរនៃរូបចរការនៃទូទាត់ពុស្រុកទៅគឺមានចំនួនទាំងអស់50សសរហើយពុទ្ធបរិស័ទទាំងនៅសហរដ្ឋអាមេរិកទាំងនៅជាទីនំពេញទាំងនៅសៃស្រុកគឺបានជាជាបរិយាកាសបាន30អញ្ចឹងណាបានសសរហើយនៅប្រភេទសសរទៀតនៅប្រភេទសសរទៀតទៅពុទ្ធបរិស័ទតែដែលមានសិទ្ធិច្រើនណាស់មានបន្តតើចូលសសរមួយដែលតម្លៃ500ដុល្លារក៏តាមដុល្លារសសរមួយទៅមួយបានបានហើយបង្គួ
ចបាន5នៅសល់4តាកង្វិចបាន5ហើយនៅសល់4ទៀតបាទនៅសល់4ទៀតបាទហើយមានកិត្តិកម្មគ្រប់ហើយយើងក៏រង់ចាំដល់ដែរតែកិត្តិកម្មមួយក៏រង់គ្រប់មួយក៏រង់ដល់ដែរដូច្នេះហើយពុទ្ធបរិស័ទនឹងចង់មានរបស់ចង់ចូលរួមបាទចំពោះមិនចំពោះទេណាតែយ៉ាងណាយ៉ាងណាទៅតាមលទ្ធភាពតាមសិជាជ្រះថ្លាដើម្បីការកសាងនៅតំបូលកសាងសាលានេះបានសម្រេចជាស្ថាបករហើយសូមបញ្ជាក់ថានៅព្រឹត្តិបូលនេះគឺតែត្រូវចំណាយច្រើនទៀតដូច្នេះក្រតិកាពលនេះគឺតម្លៃ30000ដុល្លារបើហើយថ្លៃសម្ភារៈថ្លៃប្រាក់អីនេះណាដូច្នេះតែខាងតំបូលពលនេះវាតែជាជាង60000ដុល្លារហើយណាដូច្នេះនៅក្នុងបច្ចរចនាណាហើយនៅអ្វីផ្សេងផ្សេងទៀតតម្រង់តែសពគ្រប់ណានៅខ្វះហើយជា100000ដុល្លារទៀតណាហើយ100000ដុល្លារទៀតហើយយុវវិញរបាយការណ៍របស់គណៈកម្មការវត្តហ្នឹងក៏បានប្រកាសហើយយើងចំណាយប្រមាណជាប្រមាណជាង100000ដុល្លារហើយណា100000ដុល្លារហើយដោយចំណែកស្របក្នុងឱកាសនេះដែលខ្ញុំកាលណាអត្តមាភិបនៅបាននិមន្តនេះដែលបានជួបប្រជាជនប្រសង់គ្រប់ព្រះអង្គគណៈកម្មការវត្តវិការដែលសូមអរគុណលោកគ្រូបាសាស្ត្របុរជនទាំងអស់ដែលសូមមេត្តាជួយនៅវិភាកធានប្រជាជនតាមរយៈខ្ញុំកាលណាអត្តមាភិបក៏បានតាមរយៈលោកគ្រូឧបជាព្រះនាមសេនគុណសំកបាយហើយនៅទីភ្នំ៣គឺតាមបញ្ញាពីគ្រូធួនចន្ទផលហើយនៅសិស្សស្រុកនេះតាមបញ្ញាគ្រូចៅកាគណៈកម្មការវត្តនេះនៅក្នុងការរៀបចំសូមប្រធានផលនិងគ្រូបងតាមបញ្ញាគុណប្រធានាធិការទៅអង្គយើងនឹងពុទ្ធបរិស័ទសកលចិត្តរបស់បាទអំណាចជាយារបស់បីក្នុងឋានៈរីបងបាទអំណាចជាយារបស់ការសាលានេះផងសូមទទួលពុទ្ធបរិស័ទទាំងអស់ប្រកបតែនឹងគុណធម៌អាយុបណ្ណាសង្ខារលះសេចក្តីប្រាថ្នាយ៉ាងណាយ៉ាងណាក្នុងសម្បត្តិ3គឺសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិរបស់ព្រះបាទសម្បត្តិតាមបំណងរបស់ព្រះបាទក្នុងអាណាចក្រកាលនោះសូមបានមោទនីហើយតាមវិស័យរបស់ទីមនុស្សគូតាតាមរបស់ព្រះបាទសេចក្តីត្រូវការពីមនុស្សបែបណាអញនិយាយបានណាណាលោកអង្គណានិយាយបានតិចមួយក៏ដែរនិយាយគេណាពីគាត់លោកខានជួយនិយាយណាលោកគ្រូមុនណាខានជួយនិយាយខ្ញុំមកណាខ្ញុំសូមក្រាបថ្វាយបង្គំគ្រូផងក្រាបគ្រូដែលនិមន្តមកពេលសហរដ្ឋអាមេរិកមួយលើដោយងួនលើដោយករណាគ្រប់ព្រះអង្គពេលថាថ្ងៃនេះដើម្បីធ្វើការពវារណាអំពីប្រជាពលរដ្ឋបរិស័ទទាំងអស់ដែលកងដែលបានអញ្ជើញមកនៅវត្តវិរវណ្ណសីស្រុកអង្គយើងនេះឃើញថាប្រជាពលរដ្ឋបរិស័ទចំណុះជើងវត្តមានការបរិស័ទនៅថាវិការកសាងទៅទៅទៀតហើយ
ាតមាភិបគឺថាសូមបវរណាទឹកចិត្តដល់សពរសជនទាំងអស់ដែលបានអញ្ជើញមកដើម្បីជួយឧបត្ថម្ភសូមកសាងជាងដែកហើយតែគេហេះស្អីគេចាប់ស៊ើបទៅមើលគេជាងដែកមកមើលជាងកបថាមកទៀតហ្នឹងជាងខកគ្នាគេជាងខកគ្នាទៅត្រូវគ្នាមែនណាបាក់កណាត់ទៅបងយកផ្លាក់នេះណាអបបើធ្វើធៀបយកនេះឲ្យទៅយកគាត់ទៅយកបាត់ណាអូខេទីបាត់មកបងបាត់បាត់ឲ្យបាត់អីបាត់ធ្វើងប់ងប់ទៅងប់យកទៀតទៀតឯងអាឡាឡាឈប់ធ្វើI'm not going to do that.
ទីក៏បានអស់ហើយអងសិនបបចាំបាក់